បាទសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបទាញយកវីដេអូពី Facebook តាមរយៈកម្មវិធី Clip Grab បាទអញ្ចឹងដើម្បីទាញយកវីដេអូពី Facebook តាម Clip Grab គឺតម្រូវឲ្យបងប្អូនមានកម្មវិធី Clip Grab ជាមុនសិនបាទចំពោះបងប្អូនដែលអត់មានកម្មវិធី Clip Grab បងប្អូនអាចចូលទៅ download បានដែលខ្ញុំដាក់នៅ link វីដេអូខាងក្រោមអញ្ចឹងដើម្បី download គឺបងប្អូនគ្រាន់តែចូលទៅកាន់ Facebook ហើយស្វែងរកវីដេអូដែលបងប្អូនចង់ download ហើយចុចកន្លែង share ទីនេះដើម្បី copy link បាទឬក៏បងប្អូនអាចចុច share កន្លែងបាទចុចកន្លែងនេះដើម្បី copy link វីដេអូបន្ទាប់មកសូមបងប្អូនចូលទៅកាន់កម្មវិធី Clip Grab បាទបើកកម្មវិធី Clip Grab របស់បងប្អូនមកបាទអូខេបន្ទាប់មកសូមបងប្អូនចុច enter link ចូលបាទចុច enter link ហើយទីនេះបងប្អូនអាចរើសយកអូខេខ្ញុំយកជាវីដេអូខ្ញុំយក original អញ្ចឹងវីដេអូពី Facebook គឺកម្រិតទំហំនៃវីដេអូគឺត្រឹមតែ 720p តែប៉ុណ្ណោះអញ្ចឹងបងប្អូនចុច grab this clip មកហើយជ្រើសរើស folder ដែលបងប្អូនចង់ផ្ទុកអូខេខ្ញុំផ្ទុកលើ home ខ្ញុំចុច save បាទពេលនោះគឺprogress នេះគឺជាដំណើរការនៃការ download អូខេនៅពេល finish ខ្ញុំចូលទៅកាន់ home បាទចូលទៅកាន់កន្លែងដែលខ្ញុំបាន download មុនបាទគឺនៅទីនេះខ្ញុំចុច play video អូខេបងប្អូនទាំងអស់គ្នាសូមអរគុណចំពោះការតាមដានទស្សនាហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត